បាទជំរាបសួរបងប្អូនប្រុសស្រីប្រិមិត្តទាំងអស់ជាទីស្រឡាញ់រាប់អានប្រហែលថ្ងៃកន្លងមកនេះប្រហែលជា6ថ្ងៃឬ7ថ្ងៃមួយអាទិត្យខ្ញុំចាំអត់បានទេបងប្អូនបាទខ្ញុំបានមើល Facebook វាចំនឹងព័ត៌មានមួយដែលតាក់ទងនឹងត្រីដ៏ធំបងប្អូនបាទត្រីអូននិយមនិយាយថាត្រីនាគត្រីអីហ្នឹងបាទតាមពិតទៅវាមិនមែនជាត្រីនាគហើយក៏មិនមែនជាត្រីកម្រអ្វីដែរបងប្អូនបាទអូខេឥឡូវបងប្អូនយើងទៅមើលទាំងអស់គ្នាហើយបងប្អូននឹងមើលវីដេអូរបស់ខ្ញុំពេលដែលខ្ញុំបានថតត្រីនឹងមកឲ្យបងប្អូនមើលហើយចំនួនច្រើនបាទបាទអូខេបងប្អូនដោយសារតែខ្ញុំចង់ឲ្យបងប្អូនឃើញបាទរូបភាពពិតវីដេអូពិតពីត្រីរបស់ហ្នឹងប្រភេទហ្នឹងបងប្អូនបាទថ្ងៃហ្នឹងខ្ញុំមានឱកាសទៅខេត្តអយុធ្យាប្រទេសថៃហ្នឹងហើយខ្ញុំក៏ឆ្លៀតចូលបាទសួនសត្វហ្នឹងចូលបានតែមួយផ្លេតទេបងប្អូនព្រោះថាសួនសត្វហ្នឹងមានត្រីប្រភេទហ្នឹងនៅក្នុងហ្នឹងបាទសួនសត្វនឹងឈ្មោះថាសួនលីយ៉ុងផាបាទនេះនេះបងប្អូនអានមើលអានថាម៉េចតែខ្ញុំអានថាលីយ៉ុងផាអញ្ចឹងទៅបាទខ្ញុំអត់សូវចេះភាសាអង់គ្លេសហ្នឹងហើយហើយសួនសត្វនឹងទំបើកថ្មីបងប្អូនគេទំបើកថ្មីទេហើយមនុស្សចូលបានតែបន្តិចទេបាទហើយរៀបចំអត់តាន់បានល្អទេហ្នឹងហើយឥឡូវនេះមើលទេសភាពខាងក្រៅសិនបាទនេះផ្លូវចូលទៅមើលត្រីហ្នឹងបាទនេះខ្ញុំដើរខាងផ្លូវហ្នឹងបាទនៅដើរតម្រង់ទៅតាមសួនច្បារហ្នឹងហើយនៅកន្លែងហ្នឹងវាមានត្រីមានសត្វអាហ្វ្រិកមានសត្វអាមេរិកមានអាស៊ីអញ្ចឹងគេចាត់លំដាប់តាមទ្វីបអញ្ចឹងបាទជាសត្វតាមទ្វីបបាទបាទខ្ញុំដើរឡើងលើចន្ទើនេះទៅក៏ទៅខាងអាហ្វ្រិកាបាទន័យថាសត្វដែលមកពីអាហ្វ្រិកហ្នឹងមានអូតមានអីអញ្ចឹងបងប្អូនអ្នកអូតជើងវែងវែងបងប្អូនបាទគេហៅយីរ៉ាបហ្នឹងបងប្អូនអ្នកហ្នឹងហើយបងប្អូនទស្សនាសិនទៅបាទខ្ញុំដើរទៅមុខនេះទៀតនឹងឃើញត្រីប្រភេទហ្នឹងហើយបាទនេះបាទខ្ញុំមើលមួយផ្លេតហើយខ្ញុំឲ្យចំណីបាទថតមកអីចឹងណាហ្នឹងហើយហើយឱកាសខ្ញុំដើរបាននៅក្នុងសួនសัตว์ហ្នឹងបានតែមួយផ្លេតទេបងប្អូនអត់បានយូរទេចឹងណាព្រោះឡានគេចាំនៅក្រៅហើយខ្ញុំមានឱកាសឬថាមានធុរកិច្ចនៅខេត្តរយុទ្ធាចឹងការងារបន្តិចចឹងខ្ញុំក៏ជាចូលបាទសួនសัตว์ហ្នឹងបាទអស់តម្លៃសម្បត្តិម្នាក់ហ្នឹង100បាតណាបងប្អូនបាទ100បាតណាបាទនិយាយជាលុយខ្មែរបាទជាជាង10000រៀលហើយជា12000អីចឹងបងប្អូនតែប៉ុណ្្នឹងដឹងបាទហើយខ្ញុំក៏បានចូលមើលសัตว์ហ្នឹងហើយគេថតចឹងណាថតឲ្យបងប្អូនមើលបាទហើយសัตว์នៅហ្នឹងមានសេះបកងសេះអីខ្ញុំមើលក្នុងទូរទស្សន៍អីចឹងខ្ញុំស្មានតែសេះបកងហ្នឹងវាធំតាមពិតទៅសេះបកងហ្នឹងអត់ធំទេបងប្អូនវាតូចដូចសេះខ្មែរយើងអាតូចតូចអញ្ចឹងណាបាទអត់ធំប្រហែលទេបាទសេះបកងណាហ្នឹងហើយហើយវាស៊ីនេះកំពុងអាស៊ីផ្លែការ៉ុតទៅបងប្អូនអឺកំពុងអាស៊ីមើមការ៉ុតសំទុកអានមើមការ៉ុតអូនិយាយខុសផ្លែអឺនៅខាងនេះវិញគឺនេះតោបងប្អូននេះតោបាទតោអាហ្វ្រិកាបាទនេះហ្នឹងហើយខ្ញុំដើរថតរហូតអញ្ចឹងចប់គ្នាអញ្ចឹងនេះរៀនចូលចិត្តបងប្អូនខ្លាញ់លោកខ្លាញ់លោកវាហក់មកអីអញ្ចឹងណាខ្លាញ់ដែរបងប្អូនធំហ่ะបាទអានេះកុងគ្រូអានេះអូស្ត្រាលីបងប្អូនអូស្ត្រាលីបាទអានេះខាងអូស្ត្រាលីវិញណាហ្នឹងហើយមកខាងស៊ូអូស្ត្រាលីវិញហើយវាមានកុងគ្រូមានអីអញ្ចឹងណាខ្លាញ់ក៏ថតបណ្ដាបណ្ដាអញ្ចឹងទៅបងប្អូនមើលបណ្ដាសិនចាំមើលដល់ឥឡូវហ្នឹងអេកុំឲ្យតាន់ចិត្តក្ដៅបងប្អូនមិនតាន់ចិត្តក្ដៅនេះមកដល់អាស៊ីយើងវិញហ៎អាស៊ីនេះគឺកន្លែងមានចិញ្ចឹមក្រពើបងប្អូនអូក្រពើហ្មងអ្នកគេហៅក្រពើអណ្ដាតណាគោអត់ធ្មេញលើក្រពើអណ្ដាតពេលដែលវាដេកវាហាមាត់អញ្ចឹងហាមាត់អញ្ចឹង
ខ្ញុំអត់យល់ដែរហេតុអ្វីបានជាហាមាត់អញ្ចឹងអត់មានដាតទេក្រពើណាបងប្អូនបាទតែអ្នកខ្លះគេថាពេលដែលវាដេកហាមាត់អញ្ចឹងគឺវាចង់ហាឲ្យចំហាយក្តៅពីក្នុងពោះវានឹងចេញមកព្រោះអីក្នុងពោះក្រពើក្តៅហ្នឹងហើយគេនិយាយអញ្ចឹងណាបាទតើពេលទៅអត់ទេបងប្អូនណាហ្នឹងហើយនេះក្រពើក្រពើថៃក្រពើអាស៊ីយើងហ្នឹងបាទបាទហ្នឹងហើយប៉ុន្តែបើនិយាយក្រពើខ្មែរបានលេខ1ព្រោះអីក្រពើថៃអូបងប្អូននេះដល់ហើយដល់កន្លែងត្រីហ្នឹងហើយបងប្អូនអូធម្មមែនតែម្ដងបាទបងប្អូនឥឡូវបងប្អូនចង់ដឹងថាត្រីនឹងមានប្រភពដើមមកពីណាស្ដាប់ខ្ញុំមកថាអធិប្បាយសិនណាឥឡូវនេះបងប្អូនមកស្គាល់អំពីប្រវត្តិមកស្គាល់អំពីឈ្មោះត្រីប្រភេទនេះសិនបាទតើវាមានដើមកំណើតពីកន្លែងណាមកហើយមានឈ្មោះអ្វីដែរបាទអារ៉ាផៃម៉ាជាត្រីទឹកសាបខ្នាតធំមួយប្រភេទនៅក្នុងត្រកូលអារ៉ាផៃម៉ាដទៃទៀតហ្នឹងហើយអារ៉ាផៃម៉ាថ្មីនេះបានប្រកាសបាទបានន័យថាបានប្រកាសជាអារ៉ាផៃម៉ាថ្មីនឹងនៅក្នុងឆ្នាំ2013បាទទើបតែប្រកាសនៅក្នុងឆ្នាំ2013ទេបានន័យថាគឺជាត្រីដែលបង្កាត់ចេញពីអារ៉ាផៃម៉ាដែលចាស់ចាស់ពីមុនមកបាទដើមដើមមកអញ្ចឹងបានន័យថាត្រីនេះគឺមានការបង្កាត់ចេញមកថាវានឹងគឺជាអារ៉ាផៃម៉ាប្រភេទថ្មីបាទបង្កាត់ចេញពីLiptosoma Liptosoma នឹងបានជាត្រីពូជរបស់វានឹងក៏ប៉ុន្តែត្រកូលរបស់វាមុនមុនបាទហើយគេបង្កាត់ឲ្យមកលាបថាឲ្យស្អាតឲ្យអញ្ចឹងមានពណ៌ស្អាតអញ្ចឹងបងប្អូនបាទនៅក្នុងបាទត្រកូលមុននឹងគេបានរកឃើញបាទនៅក្នុងឆ្នាំ1847នឹងគេចាប់ផ្ដើមបង្កាត់តាំងពីឆ្នាំ1847មកម្ល៉េះបាទអារ៉ាផៃម៉ាអាចមានប្រវែងរហូតដល់2ម៉ែត្រកន្លះបងប្អូនហ្នឹងហើយមានប្រវែងរហូតដល់ទៅ2ម៉ែត្រកន្លះបាទហើយទម្ងន់វាអាចនឹងដល់200គីឡូក្រាមហ្នឹងហើយ200គីឡូបងប្អូនអូតឹងវែងនឹងធំហើយទម្ងន់ធ្ងន់ទៀតមានដើមកំណើតនៅទន្លេអាមេសុនបាទទន្លេបានន័យថាទន្លេអាមេសុននៅទ្វីបអាមេរិកភាគខាងត្បូងណែទ្វីបអាមេរិកភាគត្បូងជាពិសេសនៅប្រទេសប្រេស៊ីលហ្នឹងហ្មងបាទហើយគេជួបប្រទេសសត្វត្រីប្រភេទនេះច្រើននៅតាមបាទនៅតាមសួនសត្វជាច្រើនសួនសត្វដូចថាសួនសត្វទឹកអីចឹងបាទគេច្រើនជួបនៅទូទាំងសកលលោកតែម្ដងបាទហើយប្រទេសថៃនេះក៏សម្បូរដែរបាទតាមកន្លែងសួនសត្វអីបើសិនជាមានកន្លែងសួនសត្វអញ្ចឹងគេមានកន្លែងសត្វទឹកសត្វអីចឹងវាអាចនឹងមានបាទដូចដែលខ្ញុំបានទៅទស្សនាអញ្ចឹងគឺមានហើយជាទូទៅបាទគេឲ្យឈ្មោះជាវិទ្យាសាស្ត្រថា Gigas បាទត្រីនឹងហៅពាក្យអមថា Gigas គេស្គាល់ហើយបាទនៅក្នុងសួនសត្វនៅតាមកន្លែងលក់ត្រីលំអអីហ្នឹងបាទគេហៅថា Gigas ចឹងទៅបាទបាទយ៉ាងម៉េចដែរបងប្អូនក្រោយពីបានទស្សនាវីដេអូរបស់ខ្ញុំដែលបង្ហាញអំពីត្រីប្រភេទនេះបាទឥឡូវនេះបងប្អូនអាចយកទៅពិចារណាបានថាត្រីនឹងគឺជាត្រីប្រភេទណាមានដើមកំណើតពីណាដូច្នេះបងប្អូនបានទស្សនាហើយបាទដូច្នេះអ្វីៗទាំងអស់យើងមិនអាចនិយាយដោយគ្រាន់តែនិយាយថាស្មាននិយាយដោយភាពមិនពិតនោះទេបាទដូច្នេះយើងត្រូវតែស្គាល់ប្រភេទបាទប្រភេទអ្វីដែលនៅក្នុងស្រុកយើងមានប្រភេទត្រីអ្វីដែលស្រុកយើងមិនមានបាទប្រភេទអ្វីដែលជាសត្វកម្របាទ
យើងត្រូវឲ្យបងប្អូនយើងស្គាល់ភាពពិតណាបាទនៅពេលនេះខ្ញុំបាទសូមអរគុណបងប្អូនដែលបានចូលរួមទស្សនាវីដេអូរបស់ខ្ញុំតាំងតែពីដើមរហូតដល់ចប់បាទសូមជូនពរបងប្អូនឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនរោគទទួលទានមានបានសុខភាពល្អទាំងក្រុមគ្រួសារបាទនៅពេលនេះខ្ញុំបាទសូមជម្រាបលាបងប្អូនសិនបាទសន្យាជួបគ្នាវីដេអូក្រោយៗទៀតតាមពិតខ្ញុំធ្វើម្ហូបណាបងប្អូនកុំភ្លេចទស្សនាម្ហូបរបស់ខ្ញុំផងបាទការបង្រៀនធ្វើម្ហូបរបស់ខ្ញុំបាទសូមអរគុណបងប្អូនបាទជម្រាបលា